សួស្តីអ្នកទាំងអស់គ្នាបាទពេលនេះខ្ញុំមានវីដេអូថ្មីមួយទៀតតាក់ទងទៅនឹងការបង្ហាញរូបតំណាងរបស់កម្មវិធីទូរស័ព្ទ Android ឬក៏យើងហៅកាត់ថា file របស់វាកន្ទុយរបស់វានឹង extension របស់វាឈ្មោះថា APK មានន័យថាយើងបង្ហាញជារូបភាពរបស់វានឹងគឺនៅលើក្នុងកុំព្យូទ័រជាទូទៅ file របស់ទូរស័ព្ទ Android កាលណាយើង download ឬក៏យើងយកមកដាក់ក្នុងកុំព្យូទ័រគឺវាអត់មានបង្ហាញរូបអីទេគឺវាចេញស្ទាំងសបែបនេះបាទអញ្ចឹងធ្វើម៉េចដើម្បីបង្ហាញជារូបតំណាងនៃងាយស្រួលក្នុងការមើលបាទដូចជានេះ game temple run នេះហើយនឹង server server នោះតាមពិតវាមានរូបរបស់វាកាលណាយើងតម្លើងក្នុងទូរស័ព្ទប៉ុន្តែដល់ពេលយើងមកដាក់កុំព្យូទ័រអញ្ចឹងគឺវាចេញជាផ្ទាំងពណ៌សចេះអញ្ចឹងនៅពេលដែល file ហ្នឹងឯកសារហ្នឹងមានច្រើនទៅយើងមិនដឹងថាអាណាហើយពិបាកក្នុងការនឹងតម្លើងពិបាកក្នុងការជ្រើសរើសបាទអញ្ចឹងដើម្បីងាយស្រួលក្នុងការបង្ហាញនេះខាងការបង្ហាញរូបនេះខ្ញុំសូមណែនាំកម្មវិធីមួយតាក់ទងទៅនឹងកម្មវិធីដែលតម្លើងទៅឲ្យវា file នេះចេញជារូបតំណាងតែម្ដងមានន័យចេញរូបដូចក្នុងទូរស័ព្ទដែរបាទអញ្ចឹងជាជំហានដំបូងដើម្បីតម្លើងវាយើងសូមចូលទៅកាន់កម្មវិធីអ៊ីនធឺណិតណាមួយដែលយើងប្រើប្រាស់ដើម្បី download យកកម្មវិធីនោះមកប្រើបាទកម្មវិធីដែលបង្ហាញរូបតំណាងរបស់កម្មវិធី Android ហ្នឹងឈ្មោះថាពាក្យថា MZWPC អូខេកម្មវិធីនេះឈ្មោះថា MZWPC បាទជាកម្មវិធីដែលមានទូរនីតិបង្ហាញរូបតំណាងនៅលើកុំព្យូទ័ររូបតំណាងកម្មវិធី APK លើកុំព្យូទ័របាទអញ្ចឹងយើងចូលមកយើងឃើញមាន website ច្រើនណាស់ដែលគេបង្ហោះកម្មវិធីហ្នឹងអញ្ចឹងសូមចូលមកកាន់ខាងលើគេមកនេះចូលមកកាន់ website ខាងលើគេនេះបាទបាទអញ្ចឹងវាបង្ហាញមកហើយបាទអញ្ចឹងនេះជាកម្មវិធីរបស់វាកម្មវិធី MZWPC បាទអញ្ចឹងដើម្បី download វាបានតោះតែយើងជួយគ្រីសនេះកន្លែង I understand and want to download គ្រីសវាមកជួយគ្រីសមកហើយយើងជួយលើពាក្យថា download បាទបន្ទាប់មកវានឹងចេញផ្ទាំងមួយឲ្យយើង save មានន័យឲ្យ save file ទុកនៅក្នុងកុំព្យូទ័របាទមានអ្នក download ហ្នឹងហើយប៉ុន្តែដោយសារខ្ញុំបាន download ហើយខ្ញុំអត់បាន download សារទីទេខ្ញុំចូលទៅកន្លែង download តែម្ដងបាទហេអញ្ចឹងខ្ញុំចូលទៅដល់ទៅកម្មវិធី download នៅក្នុងកុំព្យូទ័រខ្ញុំឃើញនេះបាទចូលទៅកាន់ download បាទអញ្ចឹង download នេះឃើញនេះកម្មវិធីបើយើង download មកហើយវាឃើញបែបនេះ MZWPC អញ្ចឹងដើម្បីតម្លើងកម្មវិធីនេះលោកអ្នកគ្រាន់តែចុចមៅស្ដាំយកពាក្យថា open ឬក៏ double click តាមធម្មតាមកបាទអញ្ចឹងបន្តមកយើងចុច line នេះពាក្យថា install ដែលវាដាក់ភាសានឹងយើងមើលមរួចអូខេជួយអាកដាលនេះមកបាទអញ្ចឹងវាតម្លើងកម្មវិធីនឹងចូលមកហើយបាទយើងរងចាំបាទអញ្ចឹងវាឲ្យជួយចេះដើម្បីបិទអាផ្ទាំងអស់នេះណាអញ្ចឹងបើយើងបិទយើងជួយចេះទៅបើមិនបិទអាផ្ទាំងដែលយើងកំពុងនៅនឹងទេយើងជួយ no បាទអញ្ចឹងយើងជួយចេះមកអូខេបិទមកហើយអូខេអញ្ចឹងខ្ញុំយកពាក្យយកកដាលនេះមួយទៀតបាទអញ្ចឹងនៅពេលដែលយើងតម្លើងហើយវាចេញផ្ទាំងហ្នឹងខ្ញុំបិទ browser ខ្ញុំចោលសិនច្រើនហ្នឹងស្អីខ្លាំងអូខេបន្ទាប់មកយើងចូលទៅចុចអាផ្ទាំងពណ៌លឿងនេះបាទចុចលើវាមួយទៀតមកបាទនេះចេញហើយអញ្ចឹងខ្វែងចោលតែម្ដងបាទអញ្ចឹងបន្ទាប់ពីយើងតម្លើងហើយតោះយើងទៅមើលកម្មវិធីដែលមាននេះលើកុំព្យូទ័របាទវាចេញមកហើយ
បាទគឺរូបនេះបាទដែលមុននេះវាអត់មានទេឥឡូវគឺវាចេញមកហើយបាទអញ្ចឹងកម្មវិធីនេះគឺ MZWPC នេះគឺប្រើសម្រាប់ដំណើរកម្មវិធីបែបនេះបាទអញ្ចឹងមានតែប៉ុណ្្នឹងទេបាទអរគុណច្រើនសម្រាប់ការទស្សនាសូមជួយ Subscribe ហើយនឹង Share វីដេអូនេះផងទៅកាន់អ្នកដទៃដើម្បីឲ្យគាត់បានដឹងដែរបាទអរគុណច្រើនសម្រាប់ការទស្សនាបាទជម្រាបលា